អសបាលធីបាទចំនួន2012នាក់ចូលរួមកម្មវិធីប្រកួតប្រជែងនិយាយភាសាអង់គ្លេសលើកទី10ថ្ងៃទី10ខែសីហាឆ្នាំ2018សាលាបែលធីអន្តរជាតិបានរៀបចំកម្មវិធីប្រកួតប្រជែងនិយាយភាសាអង់គ្លេស Speaking English Speaking Contest Program វគ្គផ្ដាច់ព្រាត់លើកទី10សម្រាប់សិស្សភាសាអង់គ្លេស Level 3 Level 6 Level 9 Level 9និង Level 12 12នៅសាលាបែលធីអន្តរជាតិទីសាខាទី9សាខាស្ទឹងមានជ័យដែលមានបេក្ខជនវគ្គផ្ដាច់ព្រាត់ចំនួន24នាក់មកពីសាខា14សាខាក្រោមអធិបតីភាពលោកលីប៊ុនឆៃអគ្គនាយករងបែលធីក្រុបនិងជាប្រធានគណៈគ្រប់គ្រងនាយកសាខាតំណាងដល់ក្រុមពុះអាដាមនិតលីឆេងអគ្គនាយកបែលធីក្រុបតាមរបាយការណ៍លោកច័ន្ទទីតាប្រធានការិយាល័យ ESL បានឲ្យដឹងថាបច្ចុប្បន្ននេះសាលាបែលធីអន្តរជាតិមាន21សាខាក្នុងនោះ19សាខាកំពុងដំណើរការនិង2សាខាកំពុងសាងសង់ដែលមានសិស្សកំពុងសិក្សាចំនួន36,608នាក់កម្មវិធីសិក្សាផ្នែកភាសាអង់គ្លេសទូទៅបានរៀបចំសម្រាប់សម្រាំងតាមស្តង់ដារអន្តរជាតិហើយសិស្សភៅសិក្សាត្រូវបានសហការគ្រប់គ្រងដោយក្រុមហ៊ុន Mitchell Hill Education នៅសហរដ្ឋអាមេរិកក្នុងនោះដែរសាលាក៏បានបន្ថែមកម្មវិធីសិក្សាដូចជាចម្រៀងរឿងនិទាននិងទស្សនវិជ្ជាក្មេងល្បីៗដល់សិស្សគ្រប់កម្រិតចាប់ពី Preschool 1ដល់ Preschool Level 12នៅពេលបញ្ចប់ Level 12សិស្សមានសមត្ថភាពគ្រប់គ្រាន់ទាំងការនិយាយការស្ដាប់ការអាននិងការសរសេរជាពិសេសទទួលបានពិន្ទុ TOEFL ឬ IELTS យ៉ាងតិច 6.5 ឡើងដែលអាចដាក់ពាក្យសុំអាហារូបករណ៍ទៅសិក្សានៅក្រៅប្រទេសក្នុងឱកាសនោះផងដែរលោកលីប៊ុនឆៃអគ្គនាយករងបេលធីក្រុបនិងជាប្រធានគណៈគ្រប់គ្រងសាលាសាខាបានថ្លែងនៅការកោតសរសើរចំពោះបងប្អូនដែលបានខិតខំយកចិត្តទុកដាក់រៀនសូត្រគោរពបទបញ្ជាផ្ទៃក្នុងរបស់សាលាបានល្អមានវិន័យល្អនិងសីលធម៌ល្អមិនបង្កឲ្យមានផលប៉ះពាល់ដល់គ្រួសារនិងសង្គមរហូតទទួលបានជ័យលាភីនាពេលនេះលោកអគ្គនាយករងក៏បានបន្ថែមថាកម្មវិធីនេះបង្កើតឡើងនៅក្នុងគោលបំណងពង្រឹងគុណភាពក្នុងការនិយាយផ្នែកភាសាអង់គ្លេសឲ្យកាន់តែប្រសើរឡើងថែមទៀតព្រមទាំងផ្តល់ឱកាសឲ្យសិស្សានុសិស្សដើម្បីបង្ហាញនូវសមត្ថភាពឆ្លាតវៃនិងស្វែងរកអ្នកដែលពូកែបំផុតឲ្យស្របតាមបាវចនាបែលធីគុណភាពប្រសិទ្ធភាពអត្តមភាពសិលធម៌និងគុណធម៌លោកអគ្គនាយករងក៏បានផ្ដំផ្ញើដល់សិស្សានុសិស្សទាំងអស់ឲ្យខិតខំរៀនសូត្រដើម្បីឲ្យមានសមត្ថភាពគ្រប់គ្រាន់ផ្នែកភាសាអង់គ្លេសហើយអាចបន្តការសិក្សាថ្នាក់មហាវិទ្យាល័យនានានៅក្នុងនិងក្រៅប្រទេសដែលអាចមានសមត្ថភាពចូលរួមប្រកួតប្រជែងក្នុងទីផ្សារការងារជាតិនិងអន្តរជាតិនិងក្លាយជាអ្នកដឹកនាំល្អនិងជាទំពាំងស្នងរស្មីដ៏ល្អក្នុងការអភិវឌ្ឍប្រទេសជាតិទៅថ្ងៃអនាគតអគ្គនាយករងលោកអគ្គនាយករងក៏បានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអាណាព្យាបាលសិស្សទាំងអស់ដែលតែងតែគាំទ្រសាលាបែលធីអន្តរជាតិហើយក្នុងឱកាសបវេសនាកាលថ្មីនេះចូលរៀននៅថ្ងៃទី3ខែកញ្ញាឆ្នាំ2018សាលានឹងផ្តល់ជូននូវកម្មវិធីពិសេសដូចជាថ្នាក់ចំណេះទូទៅបងថ្លៃសិក្សារយៈពេល1ឆ្នាំផ្តល់ជូនឯកសណ្ឋាន2កំ ple ដែលផុតកំណត់នៅថ្ងៃទី1កញ្ញាឆ្នាំ2018ថ្នាក់ភាសាអង់គ្លេសបងថ្លៃសិក្សាមួយវគ្គផ្ដល់ជូនសិភៅកូឡឺច្បាប់មួយដើមច្បាប់ដើមមួយឈុតដែលផុតកំណត់នៅថ្ងៃទី8កញ្ញាឆ្នាំ2018ផងដែរជាទីបញ្ចប់លោកលីប៊ុនឆៃអគ្គនាយករងបែលធីក្រុបក៏បានប្រគល់មេដាយមាសមេដាយប្រាក់មេដាយសំរិទ្ធនិងរង្វាន់លើកទឹកចិត្តជូនដល់សិស្សជ័យលាភីកម្រិត3កម្រិត6កម្រិតទី3ទី6ទី9និងទី12ចំនួន12នាក់ផងដែរ